ហ៊ុនយុគឺជាជនពិការ ឬក៏ជាឧបករណ៍នយោបាយរបស់សំរងស៊ីដែលបោកប្រាស់លៀងខួរក្បាលឲ្យបំភ្លៃការពិតនិងប្រើពាក្យអសុរោះហេតុអ្វីបានជាសំរងស៊ីចូលចិត្តតែនិយាយបោកប្រាស់កលៃមិនពិត ពាក្យសម្ដីដែលថ្នាក់ដឹកនាំកម្ពុជាមិនដែលនិយាយតែសំរងស៊ីយកមកបោកប្រាស់ថាជាពាក្យសម្ដីរបស់ថ្នាក់ដឹកនាំកម្ពុជា។ អ្នកសុំទានអត់មានការងារធ្វើត្រឹមត្រូវទេសម្រាប់វាមានការងារហើយឲ្យវារើសសម្រាប់តទៀតតែខ្ញុំថាអត់ទេ។ ពេលខ្លះទទួលស្គាល់ដែរតែខ្ញុំបានប្រើពាក្យទៅគឺវាអសុរោះប៉ុន្តែខ្ញុំមិនអាចឈប់ទេព្រោះខ្ញុំនៅមានសិទ្ធិសេរីភាព។ កន្លែងនេះហនយុកទទួលស្គាល់ថាខ្លួនឯងប្រើពាក្យអសុរោះប្រើពាក្យអសុរោះហើយនៅតែបន្តនិយាយជាមួយនឹងអាស៊ីសេរីថាខ្លួនឯងមិនឈប់និយាយពាក្យអសុរោះពាក្យអសុរោះមិនមែនជាសិទ្ធិទេ ការជេរប្រមាថអ្នកដទៃមិនមែនជាសិទ្ធិទេអាកន្លែងនេះចង់បញ្ជាក់ប្រាប់ត្រឡប់ទៅវិញអ្នកមានសិទ្ធិខ្ញុំក៏មានសិទ្ធិអ្នកមានសិទ្ធិនិយាយអ្វីដែលជាការពិតប៉ុន្តែបើអ្នកជេរខ្ញុំវាប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់ខ្ញុំតើនោះគឺជាសិទ្ធិឬជាអ្វីហើយផនយុគគឺជាមនុស្សដែលគេហៅថាសំរងស៊ីឬក៏ក្រុមវិជុបំពល់សង្គមគេហៅថាកាឡៃឬក៏បោកប្រាស់លៀងខួរក្បាលរបស់ផនយុគ ព្រោះគេគ្រាន់តែជាឧបករណ៍របស់អង្គការខ្មែរក្រហមតែប៉ុណ្ណោះចាំមើលចុះ។